អងអងមិញមិញយើងទាំងអស់គ្នាបានដឹងហើយថាសារៈសំខាន់នៅក្នុងការប្រកាន់ភ្ជាប់ទៅនឹងគម្ពីរអល់កុរអានឬសុណាហើយយើងទាំងអស់គ្នាមិនអាចយល់គម្ពីរអល់កុរអាននិងសុណារបស់នប៊ីយើងបានឡើយលើកលែងតែការយល់របស់ឧលាម៉ាយ៉ាអញ្ចឹងអ្វីដែលទូនទូនគាត់បានលើកឡើងអំបាញ់មិញគឺមានន័យថាមិនមែនឲ្យយើងទាំងអស់គ្នាបដិសេធឬក៏មិនយកតាមឧលាម៉ានោះទេណាអញ្ចឹងអ្វីដែលយើងបានយល់មកដល់សប្តាហ៍នេះណាបានរៀនចេះដឹងគឺតាមរយៈឧលាម៉ាយ៉ាអញ្ចឹងឧលាម៉ាគឺគាត់មានគុណសម្បត្តិគុណតម្លៃធំណាស់មកលើអ៊ុម្មាត់អ៊ីស្លាមយ៉ាក៏ប៉ុន្តែដូចទូរំលីបានបញ្ជាក់អំបាញ់មិញហ្នឹងពួកគាត់ជាមនុស្សជាមានខុសមានត្រូវហើយសម្ដីពួកគាត់ម្នាក់ម្នាក់ជួនកាលគេទទួលយកជួនកាលគេអាចច្រានចោលដែរដូចអ៊ីម៉ាមម៉ាលិកគាត់បាននិយាយថាគុលវ៉ាហិតមីនយុខតមីនកោលីហ៊វយរ៉តក្នុងចំណោមពួកខ្ញុំម្នាក់ម្នាក់ជាអ៊ីម៉ាមនេះដែលគេចាត់ទុកថាជាអ៊ីម៉ាមជាអ្នកអាលឹមជាងគេនេះសម្ដីពួកខ្ញុំជួនកាលគេយកជួនកាលគេច្រានចោលអ៊ីឡាសាហីបូហាហ្សាកាប៊រគាត់បានចង្អុលទៅគូបូតនប៊ីឬថាគាត់ជាអ៊ីម៉ាមអះលីម៉ាឌីណាគាត់ថាលើកលែងតែម្ចាស់គូបូតមួយនឹងទេមានទេថានប៊ីដែលមិនខុសដែលគេមិនច្រានចោលដាច់ខាតណាគឺគាត់ចង់និយាយថាខ្លួនគាត់ជាមនុស្សអ្វីដែលគាត់ធ្វើមានខុសមានត្រូវដូច្នេះសម្រាប់យើងដែលអ្នកយកតាមណាគឺយើងត្រូវមានការប្រុងប្រយ័ត្នដូចទួនបាននិយាយអំបញ្ញវិញអញ្ចឹងណាហើយការប្រកាន់ភ្ជាប់ទៅនឹងមស្ហាប់គឺគេមិនបន្ទោសទេហារ៉ូសអនុញ្ញាតឲ្យយើងប្រកាន់ភ្ជាប់ទៅមស្ហាប់នីមួយនីមួយបានណាណាដល់រាប់ណាមានដលលផតាងយើងពិតប្រកបក៏តែអ្វីដែលគេបន្ទោសនោះគឺមិនឲ្យយើងជ្រុលយំណាដោយទូរំលីបានលើកឡើងថាឲ្យតែខុសពីមស្ហាប់របស់ខ្ញុំគឺខ្ញុំមិនតាមហើយមុននឹងខ្ញុំសួរមស្អាឡះអ្វីមួយទៅទួននឹងគឺខ្ញុំត្រូវសើបថាទួននឹងតាមមស្ហាប់ណាណាសាហ្វីឬក៏ហានាហ្វីឬក៏អីចឹងបើថាទួននឹងហាំបាលីហើយលិនកាន់សាហ្វីលិនអត់សួរទេខ្លាចខ្លាចខុសមកសាហ្វលិនឧទាហរណ៍អញ្ចឹងណាទួរំលីអានោះបញ្ហាដែរយើងមើលអល់ឡោះស៊ុបហានោះតើបានប្រាប់ថាហ្វាសអាលូអះលាហ្គរីអ៊ីនគុនទុំឡាតាឡាមូនចូលអនអ្នកតករេសូអះលីហ្គរសូអះលីអ្នកចេះដឹងហ៎មិនមែនហ៎អត់បានដាក់ឈ្មោះថាកុំសួរឬក៏សួរចោះអ្នកនឹងអ្នកកាន់សាហ្វីសួរចោះអ្នកនឹងសាហ្វីកុំហ៎មិនមែនថាអញ្ចឹងទេហ្វាសអាលូអះលាហ្គរចូលអ្នកសួរចោះនៅអ្វីដែលអ្នកមិនចេះហ៎អះលីអ្នកចេះដឹងអ្នកដែលយើងដឹងថានឹងមានប្រវត្តិរៀនសូត្រយ៉ាងពិតប្រាកដនិយាយមានផុសតាំងអំពីកូរ៉ាននិងសុនណាពិតប្រាកដយើងសួរគាត់ទៅកុំឡៃសើបថាអោតោះនឹងអូនេះរៀននៅប្រទេសនេះកុំសួរតានឹងទៅសួរមកច្បាស់តែឆ្លើយយ៉ាងម៉ងអត់សួរអានឹងខោអានឹងគេហៅថាជ្រុលនិយមហ្នឹងអានឹងគេថាមួយផ្នែកនៃការជ្រុលនិយមនៅលើមាសាបហើយអញ្ចឹងដូច្នេះអ្វីដែលទូនជូនយើងក៏លើកមកនេះគឺចង់និយាយថាការកាន់តាមមស្ហាប់នេះឬក៏ការប្រកាន់ភ្ជាប់ទៅនឹងអល់កូពីអល់កូរ៉ានសុណាក៏វាគ្មានប៉ះពាល់អ្វីទៅលើការនៅក្នុងការកាន់តាមមស្ហាប់ដែរក៏ប៉ុន្តែសូមយើងទាំងអស់គ្នាកុំយកមស្ហាប់មកធ្វើជាគេហៅថាធំជាងអ្វីអ្វីទាំងអស់ធំជាងកូពីអល់កូរ៉ានឬសុណាអញ្ចឹងបើយើងក៏លើកមើលសូមបញ្ជាក់បន្តិចសូមអធិស្ឋានណាយើងមើលមិនថាបន្ទាប់ពីរ៉ាស៊ូលឡោះសល្លឡោះអាឡៃហ៊ីវ៉ាសឡាំស្លាប់ទៅអ្នកណាគេជាអ្នកបន្តវេនដឹកនាំឧក្កមអ៊ីស្លាមគឺបណ្ដាសាហបាត់អប៊ូបកើអ៊ូម៉ាត់អ៊ូស្មានអាលីនិងសាហបាត់ជាច្រើនទៀតឃើញទេអញ្ចឹងពួកគាត់កាន់មស្ហាប់អីគេអ៊ីម៉ាមសាហ្វីកាត់នៅអ៊ីម៉ាមហានាហ្វីសាហ្វីម៉ាលីគីហាំបាលីមាននៅ
ណាវិញអញ្ចឹងសាហាបាត់អប៊ូបកើតអ៊ូម៉ារឧស្មានអាលីកាន់មាសាប់អីបន្តមកតាប៊ីអ៊ីតាប៊ីអ៊ីនណាអ្នកបែលរុះបន្តពីសម័យសាហាបាត់រហូតបអ៊ូលាម៉ាជាច្រើនដែលមានមុនមាសាប់ទាំង4នោះកាន់មាសាប់អីគេណាមិនវិញឧទាហរណ៍ណាអញ្ចឹងចង់បញ្ជាក់ថាការកាន់តាមាសាប់នេះគឺយើងយល់ទៅតាមអវ័យដែលឧលមៈមាសាប់ទាំង4នោះគាត់បានយល់អវ័យដែលគាត់យល់ជួនកាលវាមានផ្ទុយពីនឹងពាក្យអល់កុរអាននិងសុនណាយ៉ាអញ្ចឹងមកអវ័យដែលបានផ្ទុយពីគម្ពីរអល់កុរអាននិងសុនណាយើងត្រូវយកយើងមើលឡើងវិញអវ័យដែលត្រូវយើងយកអវ័យដែលខុសយើងត្រូវច្រានចោលហើយអ៊ីម៉ាមឆាហ្វីគាត់ការពារខ្លួនរបស់គាត់គាត់ខ្លាចខុសគាត់ថា either sah al hadith fa huwa madhhabi គាត់ថាបើសិនជាហាឌីសនោះត្រូវនឹងហើយជាមាសហាប់របស់គាត់យើងយល់ហើយកន្លែងហ្នឹងបើសិនជាហាឌីសនោះហាឌីសដ៏ sahih ដ៏ត្រឹមត្រូវនឹងហើយមាសហាប់របស់គាត់ណាយកអាហ្នឹងទៅណាកុំយកតាមគាត់អីបើសិនជាសម្ដីរបស់គាត់ខុសពីហាឌីសរបស់រ៉ាស៊ូលុល្លោះ ṣallallāhu alayhi wa sallam